So the 7 lies that cause marriages to fail are these. ខ្ញុំសូមចែករំលែកនៅសេចក្តីកុហកទាំង7ដែលអាចធ្វើឲ្យជីវិតរបស់ពាបរាជ័យ The first lie, សេចក្តីកុហកទី the first deception, 1បាទសេចក្តីបញ្ឆោតទី 1ដែលបងប្អូនសូមចងចាំ being in love and feeling happy is the most important thing in marriage. បាទជីវិតពាបត្រូវតែសុបាយរហូតជីវិតពាបត្រូវតែមានភាពផ្អែមល្ហែមស្រឡាញ់គ្នារហូតអាហ្នឹងទៅជីវិតពាជោគជ័យមិនមែនទេ So that means when you're no longer in love and no longer happy, means your marriage has failed. អញ្ចឹងនៅពេលដែលគូស្វាមីភរិយាចាប់ផ្ដើមអស់អារម្មណ៍ដែលរ៉ូមែនទិកស្រឡាញ់គ្នាអញ្ចឹងថាយើងត្រូវឈប់ត្រូវបែកគ្នាមែន Let me give you an example. សូមឲ្យឧទាហរណ៍ទៅកាន់លោកអ្នកបងប្អូន What it means to have a successful marriage. ដែលបងប្អូនចង់មានជីវិតអាពាហ៍ពិពាហ៍ដែលជោគជ័យមែនទេ See, my wife and I, we love to exercise. ប្រពន្ធខ្ញុំជាមួយនឹងខ្ញុំចូលចិត្តហាត់កីឡា So we go for exercise 3 to 4 times a week together. យើងទៅហាត់ប្រាណជាមួយនឹងគ្នា3 4ដងមួយសប្តាហ៍ So in exercise, what must you do to get healthy and strong? បងប្អូនពេលទៅហាត់ប្រាណត្រូវធ្វើម៉េចទៅមានសុខភាពល្អបាន There must be resistance. បាទគឺជាការខិតខំប្រឹងប្រែង Resistance. បាទរុញទៅរុញមកបាទប្រឹងកម្លាំង The more I resist, the stronger I get. បាទមិនមែនទៅអង្គុយមើលគេហាត់ណាយើងត្រូវទៅហាត់ដែរទៅយើងអាចគេមានសុខភាពល្អដូចគេ And so it takes a lot of hard work. អញ្ចឹងវាត្រូវការចំណាយកម្លាំងមែនតើ After resisting and exercising, our bodies will have pain. ត្រូវចាប់ប្រាំពង្រឹងសាច់ដុំពង្រឹងខ្លួនប្រាណហាត់ទៅអីគេយើងមានសុខភាពល្អបាន But we become healthy. ប៉ុន្តែយ៉ាងណាមិញយើងនឹងឈឺចាប់ផ្នែកណាមួយតែយើងនឹងមានសុខភាពល្អ You see, we need to have, firstly, a healthy marriage. អ្វីដែលយើងត្រូវការគឺជីវិតអាពាហ៍ពិពាហ៍ដែលមានសុខភាពល្អ Healthy marriage is more important than a happy marriage. សូមចាំបងប្អូនជីវិតអាពាហ៍ពិពាហ៍ដែលមានសុខភាពល្អគឺប្រសើរជាងជីវិតអាពាហ៍ពិពាហ៍ដែលសប្បាយរាល់តែពេល Because when you go through life with somebody else, ពីព្រោះនៅពេលដែលយើងឆ្លងកាត់ជីវិតមួយនេះជាមួយនឹងបុគ្គលណាម្នាក់ there will be times of resistance and time of conflict. គឺជឿជាក់ថានឹងមានពេលវេលាដែលយើងនឹងតទល់គ្នាមានពេលវេលាដែលយើងនឹងមានចំនួនទាស់ទែងគ្នា But you are committed that when we are together, ប៉ុន្តែយើងបដិញ្ញាចិត្តថានៅពេលដែលពួកយើងនៅជាមួយគ្នា when we are resisting, នៅពេលដែលពួកយើងកំពុងតទល់គ្នា when we are fighting, យើងកំពុងតែតតាំងគ្នា when we're in disagreement, យើងកំពុងតែបដិសេធគ្នា that no matter what happens, មិនថាមានរឿងអីកើតឡើងក៏ដោយ we will have all these things happen, but Cứ- we're committed to the relationship. ទោះបីមានរឿងអ្វីកើតឡើងក៏ដោយជាប្តីជាប្រពន្ធយើងនៅតែបដិញ្ញាជាមួយនឹងតំណែងតំណងជាប្តីប្រពន្ធរបស់ No ពួកយើង matter how hard the exercise is that we do together, we're committed to finish it. And when we finish the exercise, we're stronger. ពេលដែលយើងហាត់ប្រាណយើងតតាំងយើងតយុទ្ធយើងប្រឹងប្រែងយើងងើបយើងអង្គុយយើងអោនឡាក់នឹងឡាក់ប៉ុន្តែយើងជឿចាស់ថាយើងនឹងមានសុខភាពល្អក្រោយពីនោះទៀត If all I want to do is just be happy, បើយើងគិតថាជីវិតអាពាហ៍ពិពាហ៍ត្រូវតែសប្បាយគ្រាន់តែដើម្បីសប្បាយ then she has to do everything I want her to do. អញ្ចឹងណាថាខ្ញុំត្រូវតែតម្រូវឲ្យបុគ្គលដែលជាដៃគូអាពាហ៍ពិពាហ៍ខ្ញុំត្រូវធ្វើគ្រប់យ៉ាងដើម្បីឲ្យខ្ញុំសប្បាយ But what about what she wants to do? ហើយចុះគាត់វិញនោះតើគាត់ចង់ធ្វើអ្វីពិតប្រាកដដែលខ្ញុំបង្ខំឲ្យគាត់ធ្វើតាមខ្ញុំនោះ See, you have desires. បាទព្រោះយើងទាំងអស់គ្នាជាខ្លួនឯងមានបំណងចិត្តយើងខ្លួនឯង Your spouse has desires. ប៉ុន្តែសូមចាំថាស្វាមីយើងភរិយាយើងក៏គាត់មានបំណងចិត្តរបស់គាត់ដែរ You see things one way, she see things one way. យើងឃើញរឿងមួយមកច្រកគាត់ឃើញរឿងមួយមកច្រកទៀត So each day must be a time where you get to learn about each other. ដូច្នេះហើយទើបជារៀងរាល់ថ្ងៃជាពេលវេលាដែលយើងត្រូវរៀនរវាងគ្នានឹងគ្នា You see, a marriage cannot be focused on just one person. អាពាហ៍ពិពាហ៍មិនមែនជាការផ្ដោតឬផ្ចង់តែទៅលើបុគ្គលម្នាក់នៅក្នុងចំណោមបុគ្គលទាំងពីរ If នាក់ your ឡើយ marriage is only focused on you, បើសិនជាជីវិតអាពាហ៍ពិពាហ៍លោកអ្នកបងប្អូនតែសម្រាប់ផ្ដោតលើលោកអ្នកបងប្អូនតែឯងនោះ you become selfish and self-centered. នោះគឺជាការដាក់ខ្លួនឯងជាធំហើយគឺជាភាពអាត្មានិយមហើយលោកអ្នកបងប្អូន If everything's about you, បើសិនគ្រប់យ៉ាងគឺខ្ញុំសំខាន់ណាខ្ញុំសំខាន់ when you are happy, then everyone can be happy at ខ្ញុំស home. ប្បាយទៅអ្នកគ្រប់គ្នាសប្បាយបើខ្ញុំមិនសប្បាយអត់ When you're angry, everybody has to feel it as បើ well. ខ្ញុំខឹងខ្ញុំខឹងគ្រួសារខ្ញុំទាំងអស់រឿង That will make the situation very difficult. ក៏មានថាស្ថានភាពគ្រួសារបងប្អូននឹងតឹងទៅដូចគ្នាដែរ Because the goal in life is to have a healthy marriage. ព្រោះគោលដៅម្ដងទៀតក្នុងជីវិតអាពាហ៍ពិពាហ៍គឺជីវិតអាពាហ៍ពិពាហ៍ដែលមានសុខភាពល្អ And a successful marriage is defined as a marriage that looks at each other and say that we're committed to this relationship. ហើយជីវិតអាពាហ៍ពិពាហ៍ដែលជោគជ័យគឺជាការបដិញ្ញាចិត្តនឹងកំណត់ទុកមួយថាគឺពួកយើងឲ្យតម្លៃហើយនឹងអីគេចែកលះបង់ដើម្បីគ្នានឹងគ្នានៅក្នុងជីវិតអាពាហ៍ពិពាហ៍របស់ស្វាមីភរិយាទាំងពីរនាក់ And that we are able to be satisfied and contented
with each other. ដែលពួកយើងអាចស្កប់ស្កល់ហើយនឹងស្កប់ចិត្តស្រឡាញ់គ្នាជាមួយនឹងគ្នាទៅវិញទៅមកបាន A healthy, successful marriage is one, write this down. បាទអញ្ចឹងជីវិតអាពាហ៍ពិពាហ៍ដែលជោគជ័យនិងមានសុខភាពល្អទី1នេះសូមលោកអ្នកបងប្អូនត្រៀមសរសេរ You bring out the best in one another. គឺលោកអ្នកបងប្អូនជួយគ្នាទាញយកសក្តានុពលឬក៏ភាពពេញលេញមួយចេញពីគ្នារវាងគ្នានឹងគ្នា Write it down, put it in your phone calendar សរសេរក្នុងទូរស័ព្ទក៏បាននៅប្រតិទិនកន្លែងណាមួយទូរស័ព្ទក៏បាន until it becomes part of your memory. រហូតដល់បងប្អូននឹងចងចាំគ្រប់ពេលវេលាសម្រាប់ខ្លួនឯ Today ង is not preaching, you will forget everything after ថ្ងៃ you នេះមិន leave. គ្រាន់ចែកមិនដល់5ទូប្រងចែកចាប់ចេញទៅភ្លេចអស់លេង Today is training and equipping you. តែថ្ងៃនេះជាការបំពាក់បំពន់លោកអ្នកបង So ប្អូន you ទាំងអស់ must គ្នា remember and practice what I teach. ដើម្បីឲ្យបងប្អូនបានគ្រប់មិនមែនគ្រាន់តែចងចាំប៉ុន្តែនឹងអនុវត្តនៅជំហានដែលខ្ញុំបានចែករំលែកនេះ Then there is the power to change you and your life. បងប្អូនទាំងអស់គ្នាការវឹកវើនេះគឺជាការវឹកវើលោកអ្នកបងប្អូនជិះទៅវិញនឹងវឹកវើ So- តាមសំណើតាមជំហានរបស់ខ្ញុំនេះ So a successful marriage is when you bring out the best of one another. ជីវិតអាពាហ៍ពិពាហ៍ដែលជោគជ័យមួយគឺនៅពេលដែលយើងជាប្តីឬជាប្រពន្ធអាចទាញយកសក្តានុពលឬក៏ភាពពេញលេញដើម្បីជួយគ្នាអភិវឌ្ឍទាំងគូភាគីទាំងសងខាងបាន A marriage is not dependent on happy or sad. It is dependent on what you do to one អាពាហ៍ another. ពិពាហ៍ឬក៏ជីវិតអាពាហ៍ពិពាហ៍ជោគជ័យមួយមិនគួរណាគ្រាន់តែពឹងផ្អែកទៅលើភាពឡើងចុះនៃអារម្មណ៍របស់គូទាំងទ្វេភាគីនោះឡើយ If you bring out the worst in one another, បើសិនជាយើងឡើងតែចាប់កំហុសចាប់អាកន្លែងអាក្រក់របស់គ្នានោះ eventually you will not stand one another. នោះបានថាបងប្អូនក៏មិនអាចទ្រាំមួយគ្នាបានដែរបើពួកអាល្អមើលតែអាក្រក់ It becomes toxic and unhealthy. មើលទៅគឺមានថាវាជាទំនាក់ទំនងមួយដែលបំពុលតុកសិកមើលទៅពេញទៅដោយការថាធាតុពុលច្រើនមែនតើ So what is the successful and successful marriage? ដូច្នេះបងប្អូនទាំងអស់គ្នាជីវិតអាពាហ៍ពិពាហ៍ដែលជោគជ័យម្ដងទៀត To bring out the best in one another. គឺជួយទាញយកនៅសក្តានុពលឬក៏ភាពពេញលេញមួយរវាងគ្នានឹងគ្នាចេញមកខាងក្រៅ In America, 50% of the marriages fail. នៅក្នុងប្រទេសអាមេរិកគឺមានអាពាហ៍ពិពាហ៍ជាង 50% ដែលបរាជ័យ That means if you have all married couples here, មានថាបើសិនជាយើងយកអ្នករៀបការទាំងអស់នៅប្រទេសអាមេរិកមកអង្គុយនៅហ្នឹង eventually half of them will all តែ not be, will តែ not មាន be ថាមាន married. ពាក់កណ្ដាលបន្ទប់នេះឧទាហរណ៍ទៅណាមានពាក់កណ្ដាលបន្ទប់នេះបានលេងលះគ្នាឬក៏បរាជ័យក្នុងជីវិតអាពាហ៍ពិពាហ៍របស់ពួកគាត់ហើយ And people who enter into a second marriage, 67% they will fail. ហើយកុំគិតថាចូលក្នុងជីវិតអាពាហ៍ពិពាហ៍ទី2គាត់ជោគជ័យ 67% ដែលយើងស្ទង់បានគឺក៏បរាជ័យទៅមុខទៀតដែរ And when they enter into the third marriage, 85% fail. ហើយរៀបការលើកទី3ទៀត 85% បរាជ័យដដែលទៀត The more they get married, the more chance it will fail. កាន់តែរៀបការច្រើនដងភាពបរាជ័យឬអត្រាបរាជ័យគាត់ក៏កាន់តែច្រើនដូចគ្នា Why? មូលហេតុ Because no matter who you marry, ពីព្រោះសូមចងចាំថាមិនថាបុគ្គលដតីប្រហែលដងដែលយើងរៀបការជាមួយនោះទេ what is inside of you, អ្វីដែលនៅក្នុងពួកយើងទាំងអស់គ្នា what is inside of you អ្វីដែលនៅក្នុងយើងទាំងអស់គ្នា will go into every marriage. បាទគឺទៅតែរហូតហ្នឹង So if you have junk in the first marriage បើយើងមានសម្រាមក្នុងជីវិតយើងដូច10ទាំងនេះនៅអាពាហ៍ពិពាហ៍ទី1របស់ពួកយើងនោះ and it's shaken, it will come out. បាទដែលយើងធ្វើឲ្យវាកពប់នោះទៅអ្នកទី2ក៏នៅតែមានដដែលហ្នឹង But in the second marriage, the third marriage is still there. បាទភាពកខ្វក់ឬក៏ភាពដែលយើងមិនបានទាន់យល់ច្បាស់នោះវានឹងទៅបន្តជាមួយនឹងអាពាហ៍ពិពាហ៍បន្តដូចតែគ្នាហ្នឹង Your spouse is not going to change you. បងប្អូនទាំងអស់គ្នាប្តីយើងក៏ដោយឬក៏ប្រពន្ធយើងក៏ដោយគាត់នឹងមិនមានកាតព្វកិច្ចដើម្បីផ្លាស់ប្ដូរយើងទេ It is not that simple. បាទហើយមិនមែនងាយស្រួលដូចអ្វីដែលខ្ញុំអ្វីដែលបងប្អូនគិតឡើយ So we want to get you to a place where you will stay married for the rest of your life to the same ដូ person. ច្នេះទៅថ្ងៃនេះអ្វីដែលខ្ញុំចង់ជួយបងប្អូនគឺឲ្យបងប្អូនអាចឈរមាំជាមួយនឹងជីវអាពាហ៍ពិពាហ៍ដៃគូតែមួយជាមួយនឹងគ្នារហូតដល់ទីបញ្ចប់ And more than any other church, this church needs to learn that. Amen. ហើយដែលយើងជឿថាក្រុមជំនុំដតីទៀតជាពិសេសគឺក្រុមជំនុំជីវិតថ្មីតែម្ដងដែលត្រូវរៀនមេរៀនមួយនេះ Amen. អេមែន So we learn and we យើងរៀន apply. ជាមួយនឹងគ្នាហើយយកទៅអនុវត្តជាមួយគ្នា Many things are at stake. Many things are at stake in what you're doing. បាទរឿងជាច្រើនដែលកើតមានឡើងគឺចេញពីសកម្មភាពឬក៏បងប្អូនត្រូវយកទៅអនុវត្ត